ទេសនិកជនជាទីមេត្រីនៅក្នុងកំឡុងពេលបំពេញទស្សនកិច្ចផ្លូវការនៅក្នុងប្រទេសកម្ពុជាលោកខាលីតខារីដែលជាឧបការីអគ្គលេខាធិការអង្គការសហប្រជាជាតិបានសម្ដែងនូវការកោតសរសើរលើការងាររបស់សារមន្ត្រីប្រឡាយពូជសាសន៍ទួលស្លែងនិងបានវិនិច្ឆ័យដំឡែកខ្ពស់ចំពោះសមិទ្ធផលការងាររបស់សាលាក្តីខ្មែរក្រហម នៅក្នុងកំឡុងពេលបំពេញទស្សនកិច្ចផ្លូវការនៅកម្ពុជាលោកខាលីតខារីឧបការីអគ្គលេខាធិការអង្គការសហប្រជាជាតិមានចំណាប់អារម្មណ៍ខ្ពស់ទៅលើទស្សនកិច្ចស្វែងយល់ការងារនៅសារមន្ទីរប្រឡាយពូជសាសន៍ទួលស្លែងនិងកោតសរសើរការងាររបស់សារមន្ទីរប្រឡាយពូជសាសន៍ទួលស្លែងនិងវិដំឡៃខ្ពស់ចំពោះសមិទ្ធផលការងាររបស់សាលាក្តីខ្មែរក្រហម នៅក្នុងដំណើរទស្សនកិច្ចនេះក៏មានការចូលរួមអមដំណើរពីលោកកៅរ៉េមីអរ៉មត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាអនុប្រធានអចិន្ត្រៃយ៍នៃក្រមការងាររាជរដ្ឋាភិបាលសម្រាប់ទ្រទ្រង់ដំណើរការរបស់អង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាដែលហៅកាត់ថាសាលាក្តីខ្មែរក្រហម លោកស្រីផូលីនធីមេស៊ីសអ្នកសម្របសម្រួលរបស់អគ្គលេខាធិការអង្គការសហប្រជាជាតិលោកក្រាញ់តូនីប្រធានអរដ្ឋបាលស្ដីទីនៃអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាលោកថោងសុជាតមន្ត្រីជាន់ខ្ពស់នៃអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជានិងលោកហងនិស័យប្រធានសារមន្ទីរប្រឡាយពូជសាសន៍ទួលស្លែងកាលពីរសៀលថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2021 ក្រោយពីលោកប្រធានសារមន្ទីរប្រឡាយពូជសាសន៍ទួលស្លែងបានពិពណ៌នាយ៉ាងលម្អិតតទៅនឹងព្រឹត្តិការណ៍និងអំពើសហការប្រៃផ្សៃដែលបានកើតឡើងនៅក្នុងគុកទួលស្លែងក្រោមការគ្រប់គ្រងរបស់ឌុចដែលជាអ្នកទទួលខុសត្រូវខ្ពស់បំផុតនៅក្នុងសំណុំរឿងសោនសោនមួយនៃអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជា លោកឧបការីអគ្គលេខាធិការអង្គការសហប្រជាជាតិបានសម្ដែងនៅសមានតុកនឹងការឈឺចាប់ជាមួយជនរងគ្រោះទាំងអស់ដែលបានស្លាប់នៅក្នុងគុកទួលស្លែងព្រមទាំងបានសម្ដែងនៅសមានចិត្តជាមួយនឹងលោកប៊ូមេងនិងជុំមីដែលជាអ្នករស់រានមានជីវិតពីគុកទួលស្លែង ឆ្លៀនក្នុងឱកាសនោះដែរលោកកៅរ៉េមីបានជម្រាបជូនឧបការីអគ្គលេខាធិការអង្គការសហប្រជាជាតិអំពីការគាំទ្ររបស់រដ្ឋាភិបាលនិងអំពីសមិទ្ធផលដែលបាននឹងកំពុងសម្រេចបានដោយអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជា ជាពិសេសលោកកែវរមីក៏បានគូបញ្ជាក់អំពីលក្ខណៈពិសេសរបស់អង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជារួមមានទី1តុលាការកូនកាត់នេះបានកាត់សេចក្តីមេដឹកនាំជាន់ខ្ពស់នៃរបបខ្មែរក្រហមចំពោះឧក្រិដ្ឋកម្មដែលបានកើតឡើងនៅក្នុងប្រទេសរបស់ខ្លួនទី2តុលាការក៏បានអនុញ្ញាតឲ្យជនរងគ្រោះចូលរួមក្នុងដំណើរការកាត់សេចក្តីក្នុងនាមជាដើមបណ្ដឹងរដ្ឋប្បវេណីដែលតុលាការអន្តរជាតិដទៃ មិនបានធ្វើដោយតុលាការនេះទេទី3គំរូកាត់សេចក្តីរបស់តុលាការកូនកាត់នេះត្រូវបានអន្តរជាតិទទួលស្គាល់ក្នុងការរក្សាបាននូវអធិបតេយ្យភាពទាំងស្រុងរបស់កម្ពុជាហើយមានប្រទេសមួយចំនួនដូចជាបង់ក្លាដេសស្រីលង្កាកេនយ៉ាសេនេកាល់និងអាហ្វ្រិកកណ្ដាលមកដកស្រង់បទពិសោធន៍និងយកទៅរៀបចំបង្កើតតុលាការប្រហាក់ប្រហែលគ្នា នឹងទី4តុលាការកូនកាត់នេះក៏បានកាត់សេចក្តីផ្តល់យុត្តិធម៌ដល់ជនរងគ្រោះទាំងអស់នៅក្នុងរបបប្រល័យពូជសាសន៍ខ្មែរក្រហមនិងរក្សាបាននូវការបង្រួបបង្រួមជាតិព្រមទាំងបានចំណាយប្រមាណ20លានដុល្លារក្នុងមួយឆ្នាំចំណែកឯតុលាការអន្តរជាតិផ្សេងទៀតចំណាយអស់ប្រមាណ100លានដុល្លារក្នុងមួយឆ្នាំ ជាការឆ្លើយតបឧបការីអគ្គលេខាធិការអង្គការសហប្រជាជាតិបានសម្ដែងការអរគុណចំពោះការចូលរួមអមដំណើររបស់លោកស្រីទាំងអស់នៅក្នុងការរៀបចំទស្សនកិច្ចនេះបានយ៉ាងប្រសើរនិងវាយតម្លៃខ្ពស់ចំពោះសមិទ្ធផលការងារដែលកំពុងសម្រេចបានដោយសាលាក្តីខ្មែរក្រហមជាងនេះទៅទៀត ឧបការីអគ្គលេខាធិការអង្គការសហប្រជាជាតិក៏បានលើកឡើងថាកម្ពុជាពិតជាសម្រេចបាននូវសមិទ្ធផលទាំងនោះប្រកបដោយភាពជាម្ចាស់ក្នុងការគ្រប់គ្រងនិងការដឹកនាំប្រកបដោយការទទួលខុសត្រូវខ្ពស់ កម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើសពីអាហារ